សហរដ្ឋអាមេរិកបានផ្ដល់10លានដុល្លារសម្រាប់ព័ត៌មានអំពីមេដឹកនាំអាល់សាបាតបាទសហរដ្ឋអាមេរិកកំពុងតែផ្ដល់ប្រាក់រង្វាន់រហូតដល់ទៅ10លានដុល្លារសម្រាប់មកព័ត៌មានដែលនឹងជួយរំខានទៅដល់ហិរញ្ញវត្ថុរបស់អាល់សាបាតនៅពេលដែលក្រុមជំរុះអាល់កៃដាបង្កើនការវាយប្រហារទៅលើកងកម្លាំងរដ្ឋាភិបាលនិងជនស៊ីវិលនៅក្នុងប្រទេសសូម៉ាលីនាយកដ្ឋានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាអាល់សាបាបទទួលខុសត្រូវចំពោះការវាយប្រហារភេរវកម្មជាច្រើននៅក្នុងប្រទេសសូម៉ាលីកេនយ៉ានិងប្រទេសជិតខាងដែលបានសម្លាប់មនុស្សរាប់ពាន់នាក់រួមទាំងពលរដ្ឋអាមេរិកផងដែរវ៉ាស៊ីនតោនកំពុងស្វែងរកព័ត៌មានអំពីមេដឹកនាំបាទរបស់អាល់សាបាបអាមេតឌីរីយេមេបញ្ជាការទី2របស់គាត់គឺមហាតការ៉ាត់និងលោកជេហាតមូស្តាហ្វាជាពលរដ្ឋអាមេរិកដែលក្រសួងការបរទេសពិពណ៌នាថាជាមេដឹកនាំក្រុមអ្នកប្រយុទ្ធបរទេសនិងប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមនេះនឹងជាភេរវករលំដាប់ខ្ពស់បំផុតដែលមានសញ្ជាតិអាមេរិកប្រយុទ្ធនៅបរទេសគូបញ្ជាថាក្រុមអាល់សាបាបបានបង្កើននឹងការវាយប្រហាររបស់ខ្លួននៅក្នុងប្រទេសសូម៉ាលីខណៈដែលខ្លួនបានប្រយុទ្ធជាមួយនឹងកងកម្លាំងរដ្ឋាភិបាលនៅក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះអ្នកប្រយុទ្ធរបស់ក្រុមនេះត្រូវបានបណ្តេញចេញពីរដ្ឋធានីម៉ូកាឌីសូដោយកងកម្លាំងរក្សាសន្តិភាពសហភាពអាហ្វ្រិកនៅក្នុងឆ្នាំ2011ក៏ប៉ុន្តែពួកគេនៅតែគ្រប់គ្រងផ្នែកខ្លះនៃតំបន់ជនបទរបស់ប្រទេសសូម៉ាលី